បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានខ្ញុំបករណៈខ្ញុំបាទសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពរីកលោកតាពុកម៉ែបងប្អូនទាំងអស់ដែលស្ថិតនៅក្នុងប្រទេសនិងក្រៅប្រទេសដោយសេចក្តីគោរពរាប់អានវាបញ្ចុះខ្ញុំបាទនៅក្នុងកម្មវិធីនាទីហោរាសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបករណៈខ្ញុំបាទសូមលើកយកដូចឆ្នាំទាំង3បាទគឺថាមានលៀបដូចទឹកអញ្ច
ចាប់ពីថ្ងៃនេះតទៅបានយើងថ្ងៃទី14នេះរហូតដល់ចុងខែបាទគឺជាឆ្នាំដែលសបុសបាយប្រកបទៅដោយសក្តានុពលមានទ្រព្យមានលាភមានយុះនិងប្រកបបែកការងារអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាលក្ខណៈខែធ្នូគឺជាពេលវេលាដែលអ្នកឆ្នាំទាំង3នេះមានឱកាសកាន់តែច្រើនលើកន្លែងធ្វើការជាលទ្ធផលប្រាក់ចំណូលកើនឡើងព្យាករថានឹងមានភាពកក់ក្តៅនិងរុងរឿងខ្លាំងមែនទែនបានអញ្ចឹងកុំឲ្យខាតពេលយូរសូមរង់ចាំសម្រាប់បន្តទៅថាតើ ឆ្នាំទាំង3នោះស្ថិតនៅក្នុងឆ្នាំណាខ្លះហើយសម្រាប់ពុកម៉ែបងប្អូនដែលកែកដៅខ្លួនឯងក្តីឬក៏មិត្តភក្តិបងប្អូនកូនចៅដែលកើតនៅក្នុងឆ្នាំទាំង3នឹងក្តីសូមសរខមមិនលេខសំណាងរបស់ពួកគាត់ដើម្បីឲ្យពួកគាត់ទទួលបាននូវពរជ័យពីព្រះទ្រព្យព្រះលាភនិងព្រះសំណាងដែលធ្វើឲ្យពួកគាត់ប្រាថ្នានូវអ្វីៗបានសម្រេចដូចជាក្តីប្រាថ្នា ឆ្នាំទី1គឺឆ្នាំរកាបាទឆ្នាំរកាសំខាន់បន្តិចប្រាំរយចិត្តបាទចលេខនៅសំណាងលេខនៅហុងស៊ុយចលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាតែក្បួនហោរាសាស្ត្រលើកបានទៅទេថានិកាឆ្នាំរកាមានភាពរស់រវើករស់រាយរាក់ទាក់ចូលចិត្តប្រឡូកក្នុងសង្គមនិងពូកែគ្រប់គ្រងលុយកាក់ណាស់មនុស្សឆ្នាំនេះមានឆន្ទៈក្នុងការចែករំលែកនិងជួយដល់អ្នកដទៃដូច្នេះពួកគេក៏មានមិត្តភក្តិជាច្រើ
ដូច្នេះវាមានអកប្បកិរិយាទន់ភ្លន់តែងតែនាំមកនៅសេចក្តីរីករាយដល់មនុស្សគ្រប់គ្នានៅពេលកណ្ដាលខែធ្នូអ្នកឆ្នាំមន់នឹងមានឱកាសទទួលបានទ្រព្យសម្បត្តិយ៉ាងឆាប់រហ័សនិងរីកចម្រើនមិនថាអ្នកកាត់ឆ្នាំអ្នកធ្វើអ្វីក៏ដោយអ្នកនឹងសប្បាយចិត្តនិងងាយស្រួលលុយនឹងហូរចុះហៅប៉ៅរបស់អ្នកឆ្នាំរកាក៏បញ្ចប់ការងារបានយ៉ាងរលូនដោយទទួលបានការកោតសរសើរពីថ្នាក់លើនិងអតិថិជនជាច្រើនផងដែរនៅពេលកណ្ដាលខែធ្នូអ្នកឆ្នាំមន់នឹងមានឱកាសបានពាក់កណ្ដាលខែធ្នូនឹងឆ្នាំមន់នឹងមានឱកាសដើម្បីទទួលបានកម្រៃជើងសារបន្ថែមគឺមានទំហំធំណាស់បុគ្គលដែលមានប្រាក់ខែអាចចុះកិច្ចសន្យារយៈពេលវែងជាមួយនឹងលក្ខខណ្ឌសុខុមាលភាពកាន់ឡើងឆ្នាំមន់ក៏មានការវិនិយោគនិងឱកាសអាជីវកម្មកាន់តែច្រើនផងដែរអ្នកត្រូវសិក្សាឲ្យបានម៉ត់ចត់មុននឹងបញ្ចេញនឹងមិនគួរវិនិយោគលើវិស័យដែលពួកគេគ្មានបទពិសោធន៍ដែរអញ្ចឹងមិនថាឆ្នាំថ្ងៃខែពេលវេលាយើងជាឱកាសល្អយ៉ាងណាក៏ដោយតែមុននឹងយើងចាប់ផ្ដើមវិនិយោគជាមួយនឹងអ្នកដទៃក៏យើងគួរតែពិនិត្យពិច័យមើលឲ្យម៉ត់ចត់ថាតើគេជាមនុស្សមានទំនុកចិត្តឬក៏មានប្រវត្តិល្អដែរឬអត់បើសិនណាជាមិនច្បាស់ទេសូមកុំអាតន់ដាក់ទុនហ៊ុនហើយគ្នាអីសូមពិចារណាបន្តិចហើយចាំធ្វើការសម្រេចចិត្តក៏ល្អម្យ៉ាងដែរបានអញ្ចឹងសូមកុំភ្លេច comment លេខ507ជាលេខនាំសំណាងលេខនាំផងសុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាណាស់ໄວໄວបានសម្រេចដូចសេចក្តីប្រាថ្នាទី2ឆ្នាំមមីបាទឆ្នាំមមីសំខាន់លេខ407បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅវ័យវ័យបានសម្រេចដូចជាក្តីប្រាថ្នាអ្នកកើតឆ្នាំមមីគឺជាមនុស្សរស់រាយរាក់ទាក់ឆ្លាតចេះរាប់អានមនុស្សដូច្នេះហើយបានជាគេស្រឡាញ់រាប់អានច្រើនក្រៅពីនេះអ្នកឆ្នាំសេះក៏មានចិត្តចង់រៀនចង់កែលម្អខ្លួនឯងជាប្រចាំដូច្នេះហើយទើបគាត់មានគ្រឹះរឹងមាំជាប្រចាំរបស់គាត់នៅពេលកណ្ដាលខែធ្នូអ្នកកាត់ឆ្នាំសេះមានរិស័យឡើងខ្ពស់ត្រដែតតែម្ដងអ្វីៗដែលក៏ដោយដែលធ្វើគឺរលូនទៅមុខជាបន្តបន្ទាប់អ្នកចំនួននឹងបិទការបញ្ជាទិញខ្លាំងហើយអ្នកដែលមានប្រាក់ខែបៀវត្តនឹងត្រូវបានថ្នាក់លើនឹងទទួលគម្រោងការងារបន្ថែមទៀតដើម្បីបង្កើនប្រាក់ចំណូលសេះរកចំណូលបានច្រើនមានការចំណាយតិចដូច្នេះប្រាក់ដែលប្រមូលបានជាងច្រើនជាងមុនបានប្រាក់ខែឬក៏ប្រាក់ដែលយើងធ្វើការងារហ្នឹងបានច្រើនជាងមុនអ្វីៗមានការជឿនលឿនក្នុងទិសដៅល្អដូច្នេះសេះត្រូវផ្ដោតលើការងារពុំមានការខកខានឡើយ
Yang nak kadau jumpuh kakat kham perang perang yang tersu api sama tu piyap seh min piyap kak kadau nang urung urung senam thamai sam junpo oi khuyn. Tai pop sam nang nang sikadai patna la ala ala cho maknong chi bat dabah nak kak senam seh bat. Jeng sang komplik khaman lai bun roi chet bat jelik nang sam nang lik nam hong sui jelik ai puk mai bang poon patna na bai bai ban sam rai du sikadai patna. Ti bai senam kon pai ke ke senam cho bat senam cho sang khaman lai bai roi sam bat jelik. កែប្រែពីគ្រោះទៅជាលៀបកែប្រែពីលៀបទៅជាសំណាងកែប្រែពីសំណាងទៅជាឱកាសដើម្បីធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានូវអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាតាមក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាមនុស្សឆ្នាំចរភាគច្រើនដែលកើតក្នុងឆ្នាំចរគឺរឿងមុំក្លាហានស្វាហាប់និងរុះរេរាក់ទាក់ជាមនុស្សដែលមានចិត្តល្អមានមនុស្សថ្លៃថ្នូរគ្រប់ត្រូវ លក្ខណៈពិសេសរបស់មនុស្សដែលកើតឆ្នាំចរគឺមានភាពស៊ីសង្វាក់គ្នានៅកន្លែងធ្វើការគឺមានទំនួលខុសត្រូវខ្ពស់ដោយនិយាយថាគាត់អាចធ្វើបានឆ្នាំចរមិនចង់បានផលប្រយោជន៍ភ្លាមៗទេប៉ុន្តែធ្វើអ្វីដែលផ្ទុយនឹងសិលធម៌និងសច្ចមបញ្ញៈគឺគាត់មិនធ្វើចម្លែកខាននៅពេលកណ្ដាលខែធ្នូនេះរិស័យឡើងខ្ពស់ត្រដែតពេលវេលាមកដល់ ឆ្នាំចរអាចប្រែសំណាងអាក្រក់ទៅជាលាភសំណាងប្រសិនបើអ្នកចាប់យកឱកាសត្រឹមត្រូវអ្នកនឹងរកលុយបានច្រើនហើយខ្លាចជាអ្នកមានក្រៅពីនេះឆ្នាំចរក៏បានជួបចាស់ចាស់របស់អ្នកបើជួបមិត្តចាស់ចាស់របស់អ្នកទៅទទួលបានបទពិសោធន៍បន្ថែមទៀតក្នុងវិស័យដែលអ្នកកំពុងតែបន្តទៅមុខនោះអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំចរមិនថាដាក់ទុនហ៊ុនហយលក់ដូរនឹងយ៉ាងណាចាប់ពីថ្ងៃនេះរហូតដល់ចុងខែគឺមានតែតែជន់ច្រើនមែ
ចាំសូមជម្រាបសួរដល់សុភមង្គលទៅចាក់ទិជុំជាមួយគ្នាយ៉ាងសុខដំរមនាតែម្ដងបានចឹងសូមកុំភ្លេចខមមិនលេខ3 0 3ចិលេខនំសំណាងលេខនំហុងស៊ុយចិលេខធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាណាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នា ជាចុងបញ្ចប់នៃកម្មវិធីនាទីហោរាសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបកករណាខ្ញុំបានសូមប្រសិទ្ធពរជ័យសេរីសួស្តីជ័យមង្គលដល់ពុកម៉ែបងប្អូនទាំងអស់ដែលកើតនៅក្នុងឆ្នាំទាំង3នេះឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនការត្រប់កាន់លាភកាន់យសប្រាថ្នាណាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាខ្ញុំបកករណាខ្ញុំបានសូមប្រាថ្នាឲ្យបង្គំលាសូមជម្រាបលានិងសូមអរគុណ